มาเรียงแค่พร่องเนี่ยเฮ้ยเฮ้ยฮัลโหลสวัสดีเด็กๆทุกคนเนี่ยนะยมปงไต on the way ទៅលេងនៅទីក្រុង Solvang California គេល្បីថានៅ Solvang ហ្នឹងផ្ទះគេធ្វើ mode ខុសពីផ្ទះនៅម្ដុំយើងហ្នឹងចាំទៅមើលទាំងអស់គ្នាតើ mode វាខុសគ្នាមិនខ្មិចហើយល្បីមួយទៀតគឺ bakery សម្បូរទៅដោយហាង bakery ហើយគេល្បី bakery នៅហ្នឹងអ្នកដែលទៅលេង Solvang គឺត្រូវតែចូលញ៉ាំ bakery នៅហ្នឹងអញ្ចឹងខ្ញុំទៅមើលដែរហើយក្រុង Solvang ហ្នឹងគឺនៅតំបន់នាងភ្នំហើយនៅម្ដុំមាត់សមុទ្រណាទេសភាពវាប្រហែលជាស្អាតឥឡូវហ្នឹងកំពុងអង្គុយចាំនៅកន្លែង Lee Sandwich ណាលក់នំប៉័ងសាច់លីសានវិចនឹងវាលក់នំប៉័ងសាច់បែបសាច់បែបនំប៉័ងសាច់អាស៊ីយើងវាអរសជាតិដូចហេមបឺហ្គឺឬសាំងវិចបរទេសហេអញ្ចឹងខ្ញុំជួយចិត្តញ៉ាំខ្ញុំទៅលបញ៉ាំរបស់ខ្មែរអីអញ្ចឹងណាឥឡូវនឹង on the way នៅលើផ្លូវ freeway ពួកឃើញណាមាន Asian American គេចាំបង្ហាញដូចថាលើកទឹកចិត្តលើកកំពស់អាស៊ីនៅអាមេរិកហ្នឹងដោយសារឥឡូវហ្នឹងកំពុងតែមានបញ្ហាគេស្អប់អាស៊ីយើងដែលនៅអាមេរិកហ្នឹងណាអញ្ចឹងទៅគេព្យាយាមដូចថាម្នាក់ព្យាយាមបញ្ចេញអារម្មណ៍បញ្ចេញពាក្យពេចន៍ដែលគេចង់និយាយមកអញ្ចឹងទៅគេតវ៉ាគេបង្កាយអញ្ចឹងទៅឥឡូវគេចាប់ផ្ដើមលើកទឹកចិត្តមកវិញលើកកំពស់អាស៊ីមកវិញចុះពីភ្នំនេះមើលទៅឆ្ងាយឃើញដាច់កន្ទុយភ្នែកតែម្ដងតែចរាចរបដ ாய் គូនួចកាយគេវិញវិញហើយចកាទៅទៅជូរដល់ឡើយណា on the way on the way កាលឆ្នាំមុនមានភ្លៀងច្រើនទៅអាកាសស្បៃនឹងឃើញឡើងពេញភ្នំឡើងលឿងហ្មងហើយនៅមានការផកភីពណ៌តក្រូចហ៎ដល់ពេលឆ្នាំនេះស្ដាយអត់មានផកភីមានតែស្បៃតិចហើយផកភីហ្នឹងណាពីពេលវាផ្កាដាច់កន្ទុយភ្នែកហ្មងវាលវឹងលវយផ្កានឹងសត្វពោតក្រូចនឹងថប់ថោនរបស់មុនដែរអូយនោះដល់ផ្កាស្បៃទៀតហើយឡើងលឿងហ្មងគាត់ថាវាអត់ឃើញពេញភ្នំទេស្អាតអត់កើតទេមើលក្នុងកាមេរ៉ាអត់កើតនោះនៅវាលម្ដងអូកោឥឡូវហ្នឹងខ្ញុំចូលមើលសัตว์អូទ្រីសគេឲ្យទិញចំណីយកទៅឲ្យសัตว์អូទ្រីសស៊ីតោះយើងទៅមើលសិននេះផ្លូវទៅទិញសបុតឲ្យសัตว์ពីម៉ាស់ឥឡូវខ្ញុំតរងជួចាំទិញសបុតចូលនេះនេះហ៎អើយក្តៅហ៎តរងជួហាក្តៅមកYeah.
check your license. Chennai Vien nung. Chennai Vien nung ma ma cha nung ta ma ma dollar, ma tai sport chol. Sam ram nung bay bay thong thong de yeung ma ne ram dollar. Chang ta ao ao tai dong bui dollar te ne ma mo ma tai chiet ban ne na ma na tram ao Chennai. Think slow. Hello. Yeah, how are you? ចឹងយើងចាញ់ទៅវិញហើយបន្តទៅញ៉ាំបេកឺរីអូតាមផ្លូវហើយអានេះគេជាអ្នកអូអានេះហើយចាំទៅវិញហើយបន្តទៅញ៉ាំបេកឺរីនេះនេះកន្លែងតំបន់លក់របស់ញ៉ាំវត្ថុអនុស្សាវរីយ៍ហើយគេឲ្យតែដើរទេកន្លែងនេះហ៎នេះនេះសម័យ Nước cho hào khăn cao nó Mình chọc cho hào là xa át ở cho hào này Ta sẽ rơi nhau mày Thank you That's exactly what I said Nè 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 Thổ cắt cái cây nè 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 Mà riêng cái phong nè ឥឡូវនឹងអង្គុយហៅដៅញ៉ាំនំនៅហាងSolvang Bakeryនេះអាហ្នឹងតាំងពីឆ្នាំ1681នេះឡបីជាងគេគឺបេកឺរីខ្ញុំជឿចិត្តទេសភាពទេសភាពនៅទីក្រុងរបស់ស្អាតហ្មងមើលទៅឃើញប្លែកភ្នែកហើយសិតតែមនុស្សសិតតែមនុស្សដែលគេមកដើរលេងណា Jee
Okay. Lâu dương bông tai nhâm sausage đai bông ta lập bay. Vậy tới nơi kia lập bay khăng á sausage nó tinh đom ta ban ta rong chua lằng du mình tên sạch cọ bờ rộng. Lâu nâng mau buôn hai sầm bay nơi ti hai tranh tới tiệm mồm và hai chia pi bay mau mà nó tiệm hổ. Okay, nhôm sờ bay mình tên nhôm ở miền rắm tham mau hay ọt khọ chật đó không chi lan lòng cho bay mau á ban mà đo bàn tay. Cục giang cứ nhóm cho chặt hay lực rau nhóm nâng máu tiền. Ok, nhóm tới với nhau hai ốc con này tại ốc này để bạn cho mơ video này. Chúc kênh video cải tiến, bye bye.